បាទសាជាថ្មីម្ដងទៀតហើយសម្រាប់បងប្អូនដែលថាគាត់អត់ទាន់ដឹងអំពីរបៀបនៃការរកលីង YouTube ខ្លួនឯងបងប្អូនណាបាទដូច្នេះហើយបងប្អូនចុចចូលក្នុង YouTube មកបាទហើយសម្រាប់បងប្អូនដែលថាគាត់ទើបតែថ្មីថ្មោងអញ្ចឹងគឺគាត់អត់ទាន់ដឹងថារបៀបនៃការយកលីងខ្លួនឯងចាំងដោយមិនដាច់ទេព្រោះខ្ញុំមើលក្នុងក្រុបឬក៏មើលក្នុងអីផ្សេងៗទៀតគឺគាត់តែងតែថតស្គ្រីនដល់ពេលថតស្គ្រីនគេចុចទៅគឺចុចទៅអត់ចូលទេបងប្អូនណាបាទ អស្ចារ្យយើងថត screen លុះត្រង់តែគេទៅស َيْ អស្ទៅតាមដែលឲ្យយើងផ្សាយមកឲ្យគេក៏បន្តបាទសម្រាប់បងប្អូន copy link គឺងាយស្រួលបំផុតគឺគ្រាន់តែចុច link ទៅគឺនឹងចូលទៅដល់ YouTube របស់យើងតែម្ដងចឹងបាទឥឡូវកុំឲ្យខាត់ទៅ YouTube បងប្អូនចុចចូលកន្លែងរូបថតមកបាទនៅខាងលើហ្នឹងរូបថត profile YouTube របស់យើងហើយបងប្អូននឹងឃើញទម្រង់បែបនេះហ្នឹងបងប្អូនណាបាទហើយនៅខាងក្រោមរូបថតហ្នឹងគឺមានរូបមួយទៀតបាទ channel របស់យើងហ្នឹងបងប្អូនណាចុចលើហ្នឹងមក បាទហើយវានឹងឃើញហ្នឹងតម្រង់បែបនេះបើតើបងប្អូនខ្លាចទៀតគឺគាត់ថត screen បន្តែថត screen ទៅគឺវាអត់មានស្ថានភាពបញ្ញត្តិឬសារទេខ្លាចគឺគាត់អត់ចង់ទៅស َيْ ទេគាត់ចង់ចត់តែប៉កទៅដល់តែម្ដងអញ្ចឹងណាហើយបងប្អូននឹងឃើញ tray 3នៅខាងលើបងប្អូនណាបាទកន្លែងរូបកែវប្រេងហ្នឹងក្រោមថ្មទូរស័ព្ទហ្នឹងបងប្អូនចុចលើ tray 3ហ្នឹងមកហើយបងប្អូននឹងឃើញពាក្យសេរហ្នឹងហើយនៅខាងលើគេបងអស់ហ្នឹងមានពាក្យសេរហ្នឹងចុចលើពាក្យសេរហ្នឹងមកហើយនឹងចេញតម្រង់ នៅក្រោមពាក្យសញ្ញានេះបងប្អូនឃើញហើយណាកន្លែង copy link យើង copy link មកហ្នឹងហើយដល់ពេលយើង copy link ហើយបងប្អូនអឺថយទៅវិញបងប្អូនចង់ផ្សាយថាឲ្យអ្នកណាមើលទៅឲ្យមិត្តភ័ក្តិឬក៏ឲ្យបងប្អូននិយាយទៅគឺសម្រាប់ទៅថាអ្នកដែលគាត់ស្គាល់យើងទាំងអស់យើងចង់ឲ្យគាត់ subscribe YouTube របស់យើងគឺយើងគ្រាន់តែផ្សាយ link ហ្នឹងទៅគាត់ចុចមកគឺចូលតែម្ដងអញ្ចឹងទៅបាទឥឡូវខ្ញុំឧទាហរណ៍ខ្ញុំចូលក្នុងក្រុមបាទហើយក្រុមគ្នាយើងខាងលើហ្នឹងហើយខ្ញុំកន្លែងនេះគឺខ្ញុំផាសតែម្ដងបងប្អូនណាបាទនេះ ខ្ញុំផាតើគឺលេញនឹងតែម្ដងបាទឡើយខ្ញុំចុចបញ្ជូនទៅតែម្ដងអញ្ចឹងណានេះអញ្ចឹងគឺអឺបងប្អូនគ្រាន់តែចុចលើលេញហ្នឹងបងប្អូនបាទនេះចុចលើលេញហ្នឹងមកគឺវានឹងនាំមកចូលដល់ YouTube តែម្ដងបងប្អូនណាបាទបើសិនបងប្អូនអត់ទាន់បាន Subscribe YouTube របស់គេវានឹងលោតដាក់ពេលឲ្យ Subscribe ផងបងប្អូនណាបាទអញ្ចឹងមានត្រឹមតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណដល់បងប្អូនខ្ញុំសង្ឃឹមតែបងប្អូនគាត់នឹងយល់សម្រាប់បងប្អូនដែលថាគាត់ដៃថ្មីអញ្ចឹងណា